សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាក្រៅអាចទម្លាក់ប្រេស៊ីលកក់កៅអីទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ការប្រកួតនេះបានបង្រៀនដល់លោកដួងឆាយឲ្យដឹងថាបាប្រិមិត្តបានជ្រាបរួចមកហើយថាក្រុមជម្រើសជាតិក្រូអាតបានយកឈ្នះក្រុមជម្រើសជាតិប្រេស៊ីល 4-2 ដោយការសុទ្ធបាល់ពេលនឹងទីកាត់សេចក្តីក្នុងវគ្គផ្ដាច់ព្រាត់នៃការប្រកួតបាល់ទាត់ពិភពលោក World Cup កាលពីរាត្រីឆ្លងចូលថ្ងៃទី10ខែធ្នូឆ្នាំ2022នៅក្នុងការប្រកួតនេះ Neymar ពិតជាលេងបានល្អខ្លាំងដោយសុទ្ធបំពោងសំណាញ់ទី1គ្រាប់ផ្ដល់ក្តីសង្ឃឹមសម្រាប់ប្រទេសខ្លួន4បាត់ទៅហើយនៅនាទីទី105តែបែរជាត្រូវក្រុមជម្រើសជាតិក្រូអាតតាមទាន់វិញនៅនាទីទី116ធ្វើឲ្យលទ្ធផលបន្ថែមម៉ោង15នាទី2ដងស្មើគ្នាឈានទៅដល់ការកាត់សេចក្តីតែម្ដងចំពោះលទ្ធផលនេះលោកដួងឆាយបានរៀនសូត្រចេញពីការប្រកួតនេះក៏បានបង្ហោះសារថាតើការប្រកួតរវាងប្រេស៊ីលនិងក្រូអាតបានបង្រៀនអ្វីពូមីងបងប្អូនខ្លះសម្រាប់ខ្ញុំគឺពេលនាំមុខក៏មើលងាយស្ថានភាពបើតាមរយៈនេះអ្នកគាំទ្រលោកដួងឆៃបានចូលបញ្ចេញទស្សនៈរបស់ខ្លួនជាច្រើននៅក្នុងនោះមានការលើកឡើងឆ្លើយទៅនឹងសំណួររបស់លោកដួងឆៃថាឲ្យតែនៅមានពេលវេលាទោះបីជានៅនាទីចុងក្រោយនៅតែមានសង្ឃឹមជានិច្ចហើយម្នាក់ទៀតបានបញ្ចេញមតិថាបងប្រុសគូនេះបង្រៀនថាកុំលោភលន់ដោយសារតែចង់សុទ្ធចូលបន្ថែមផ្លេចការពៀតទុបបានជាក្រូអាតស៊ីមួយស្មើមួយទៀតតស៊ូឲ្យដល់ទីបំផុតខ្ញុំយល់ឃើញថាដរាបណានីតិនៅតែដើរនៅតែមានសង្ឃឹមដូចមនុស្សយើងចឹងបើនៅតែមានដង្ហើមត្រូវតែមានសង្ឃឹមសម្រាប់ខ្ញុំទៅលើក្រូអាតបើទោះបីជាដឹងថាខ្លួនធ្លាក់ដល់ចំណុចសូន្យក៏ដោយក៏មិនបោះបង់ក្តីសង្ឃឹមដែរការដើរយឺតមិនប្រកាសថាមិនដល់គោលដៅព្យាយាមនៅក្នុងទីលានពិភពបាល់ទាត់យើងនាំមុខគេក៏ដោយមិនប្រកាសថាឈ្នះនោះទេដរាបណាអាញាកណ្ដាលមិនទាន់ផ្លុំកញ្ចែបញ្ចប់ការប្រកួតត្រូវបងក៏មានអំណួតពេលយើងលើគេត្រូវគិតដល់នាទីចុងក្រោយបាទនេះគឺជាការបញ្ចេញមតិរបស់មហាជនជាច្រើនទៅកាន់សាររបស់លោកដួងឆាយដែលបានបង្ហោះនៅពេលដែលការប្រកួតរបស់ក្រូអាតនិងប្រេស៊ីលបានបញ្ចប់បាទដូច្នេះព័ត៌មានមួយនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានទី2ដែលជាព័ត៌មានបន្តសាច់កម្មណាស់ស្អែកដល់ថ្ងៃសម្រាប់កូនលបរិយាស្រែកឡើងថាបាទក្រោយពីរៀបការរហូតមានកូនជាដំណក់ឈាមរួមគ្នានោះគេសង្កេតឃើញថាស្នេហារបស់អ្នកលក់លេដល់ល្បីអ្នកនាងលបរិយាជាមួយនឹងលោកប៉ូលីសរូបសង្ហាហេងគឹមហៀងកាន់តែល្អប្រសើរឡើងអ្នកនាងលបរិយាកំពុងតែទំងន់កូនទី2របស់ខ្លួនជាកូនប្រុសហើយពេលនេះពពោះបានរយៈពេល9ខែហើយដែលត្រូវគ្រប់ខែនៅក្នុងអំឡុងចិត្តចុងខែធ្នូឆ្នាំ2022នេះតែអ្នកលក់លេដល់ល្បីរូបនេះសម្រាប់ចិត្តសម្រាលកូនតាមមធ្យោបាយវះកាត់ដោយនៅថ្ងៃទី12ខែ12ឆ្នាំ2022នឹងឃើញមុខកូននាងហើយបាននៅយប់ថ្ងៃទី11ខែធ្នូឆ្នាំ2022នេះអ្នកនាងលបរិយានឹងទៅសម្រាប់កូននៅមន្ទីរពេទ្យអាខិតកោះពេជ្រ
ដើម្បីវះកាត់សម្រាប់កូននៅថ្ងៃស្អែកនេះហើយហើយស្វាមីរបស់អ្នកនាងគឺលោកហេងគឹមហៀងពិតជាសប្បាយរីករាយខ្លាំងណាស់បង្ហោះភ្ជាប់ជាមួយនឹងរូបថតជាមួយនឹងអ្នកនាងលោករីយ៉ាកាលពីថ្ងៃទី10ខែធ្នូលោកហេងគឹមហៀងបានបញ្ជាក់ថានៅថ្ងៃទី12ខែធ្នូឆ្នាំ2022ខាងមុខនេះវេលាម៉ោង 9:00 នាទីព្រឹកគឺបានឃើញមុខកូនប្រុសរបស់ខ្ញុំហើយយេស្អែកព្រឹកឡើងគឺអ្នកគ្រូពេទ្យឲ្យគាត់ចូលសម្រាកនៅក្នុងបន្ទប់វះកាត់ហើយសំពាកជូនពរម្នាក់មួយម៉ាត់ផងបងអូនលោករិយាបាទតាមរយៈនេះអ្នកគ្រប់គ្រងចូលរួមអបអរសាទរនិងជូនពរជាច្រើនតែអ្វីដែលគួរឲ្យបារម្ភនោះអ្នកនាងលោករិយាគ្រូពេទ្យពិបាករកសរសៃក្នុងការចាក់មន្ទុលខ្លាំងណាស់រហូតដល់ចាក់ទាំងដៃទាំងជើងហើយនៅតែអត់ត្រូវទៀតរហូតអ្នកនាងរអ៊ូតាមរយៈការបង្ហោះសារនៅលើទំព័រ Facebook របស់ខ្លួនថាបងប្អូនអើយសាច់កម្មណាស់បន្ថែមលើនេះអ្នកនាងលោករិយាក៏បានឡាយវីដេអូបញ្ជាក់ជុំវិញរឿងនេះថាខ្លួនល្បីពេញពេតហើយតែមិនមែនល្បីរឿងអីទេល្បីរឿងចាក់មជ្ឈលអត់ចូលនេះឯងបាទដូច្នេះព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ពេជ្រថៃក្រោយបញ្ចប់ការប្រឡងបាក់ឌុបភ្លាមសម្រុកឡើងឆាកតន្ត្រីឥតឈប់បដារាចម្រៀងវ័យក្មេងនឹងជាម្ចាស់ជ័យលាភីកម្មវិធីប្រឡង The Voice Kids Cambodia រដូវកាលទី1ពេជ្រថៃថ្មីថ្មីនេះទើបតែលេចវត្តមាននៃការចូលរួមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬការប្រឡងបាក់ឌុបក្នុងសម័យប្រឡងថ្ងៃទី5និងទី6ខែធ្នូឆ្នាំ2022នេះកັບបង្ហាញវត្តមានប្រឡងបាក់ឌុបពីសំណាក់តារាចម្រៀងមានល្អិតពេជ្រថៃនោះមិនត្រឹមតែធ្វើឲ្យមហាជនចាប់អារម្មណ៍នោះទេថែមទាំងមានការផ្ញើសារលើកទឹកចិត្តនិងជូនពរគ្រប់ៗគ្នាឲ្យតារាវ័យក្មេងរូបនេះព្រមទាំងបេក្ខជនដទៃទៀតទទួលបានជោគជ័យនិងលទ្ធផលល្អដូចគ្នាផងដែរបាទបើចាប់អារម្មណ៍នៅក្នុងកំឡុងពេលប្រឡងបាក់ឌុបប្រហែល1សប្តាហ៍ពោលគឺនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022ពេជ្រថៃក៏បានប្រកាសពីដំណឹងនៃការត្រៀមចូលរួមប្រឡងបាក់ឌុបនេះផងដែរបាទនៅក្នុងនោះពេជ្រថៃថែមទាំងជូនដំណឹងពីការបដិសេធមិនទទួលការហៅតាមរយៈបណ្ដាកម្មវិធីមួយចំនួនរហូតដល់ថ្ងៃបញ្ចប់បាក់ឌុបផងដែរបាទជាក់ស្ដែងមិនខុសពីការសន្យានោះទេក្រោយពីបញ្ចប់ការប្រឡងបាក់ឌុបមិនបានប៉ុន្មានផងស្រាប់តែពេជ្រថៃលេចវត្តមាននៅក្នុងឆាកតន្ត្រីភ្លាមដែលការបង្ហាញខ្លួននេះធ្វើឲ្យអ្នកគាំទ្រជាច្រើនសម្ដែងការស្វាគមន៍យ៉ាងកក់ក្ដៅដោយសារតែការគាំទ្រនេះត្រូវបានពេជ្រថៃបញ្ជាក់ដោយក្តីរីករាយទៅកាន់អ្នកគាំទ្រថាសូមអរគុណដល់ពុកម៉ែបងប្អូនអ្នកខេត្តស៊ីមរាបសម្រាប់ការគាំទ្រយ៉ាងច្រើនកុះកុំមួយនេះបាទចិត្តដល់ថ្ងៃប្រឡងបាក់ឌុបពេជ្រថៃបានបង្ហោះសារសុំពេលសម្រាកពីការឡើងបណ្ដាកម្មវិធីមួយចំនួនហើយនៅពេលដែលប្រឡងបាក់ឌុបហើយពេជ្រថៃចាប់ផ្ដើមសម្រុកចេញច្រៀងតាមបណ្ដាឆាកតន្ត្រីនានាជាច្រើនដែលវាក៏ជាហេតុផលមួយដែលធ្វើឲ្យចិត្តរបស់ពេជ្រថៃមិនសូវច្របូកច្របល់ច្រើនទន្ទឹងរង់ចាំការប្រកាសលទ្ធផលនោះដែរបាទដូច្នេះព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានទាំង3នេះតាំងពីដើមរហូតដល់ចប់និងសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អគ្រប់គ្រប់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង